ាអ្នកនៅក្នុងផាទីមិនរវីរវល់នឹងអ្នកណាគេស្រឡាញ់ឃើញ First on me នោះខ្ញុំលុតខ្លាំងខ្លាំងដល់ហើយចង់ទៅឆ្លងឆ្លើយតែមិនដឹងគួរប្រាប់យ៉ាងណាខំក៏មិនចង់ឡើងបងធ្វើមិនដឹងពេលដូចខ្ញុំខឹងខឹងខ្លាំងខ្លាំងណាស់ជីវ៉ាចង់ទៅឆក់មិនឲ្យមើលមុខសួរបងថាមានតែម្នាក់នឹងចាប់អារម្មណ៍នឹងបងទេពេលដងទៅព្រៀវចង់លោតទៅក្រៅទៅជុំស្នេហ៍ត្រូវមិនមិនទេចង់ប្រាប់ថា I love you ពេលដងទៅព្រៀវទៅព្រៀវប្រចាំ you ចង់ឲ្យបងរាប់ជាគូបើជារួមភើផ្លាំងផ្លាំងណាអូយពេលដងលោតយកខ្លាំងខ្លាំងរកគ្រវីឲ្យខ្លាំងខ្លាំងព្រមលែងចង់ឈប់ហើយរកខ្លាំងខ្លាំងអូយរកថាមួយខ្លាំងខ្លាំងព្រមមិនសាប់បាយខ្លាំងខ្លាំងខ្ញុំគិតប្រសាអ្នកនៅក្នុងផាទីមិនរវីរវល់នឹងអ្នកណាគេស្រឡាញ់ហើយប្រសាមិនអត់ខ្ញុំលោកខ្លាំងខ្លាំងដល់ហើយចង់តែឆ្លើយឆ្លើយតែមិនដឹងគួរប្រាប់យ៉ាងណាខំក៏មិនចង់ឡើងបងធ្វើមិនដឹងពេលដូចខ្ញុំខឹងខឹងខ្លាំងខ្លាំងណាស់ជីវ៉ាចង់តែឆប់ទៅឲ្យមើលមុខសួរបងមានគេម្នាក់នឹងចាប់អារម្មណ៍នឹងបងទេពេលដូចទៀតទៀតចង់លោតទៅក្រៅទៅជួបស្នេហ៍ដល់មិនបានទេចង់ប្រាប់ថា I love you ពេលដូចទៀតទៀតទៀតប្រចាំ you ចង់ឲ្យបងរំជាគូបាត់ជារំភើបខ្លាំងខ្លាំងណាស់ចង់ខ្លាំងខ្លាំងរកគ្រវីឲ្យខ្លាំងខ្លាំងរមលែងចង់ជប់ហើយរកខ្លាំងខ្លាំងអុយរកថាមួយខ្លាំងខ្លាំងរមមិនសបាយខ្លាំងខ្លាំងក៏មិនសល់ភ្លេងចោលរកខ្លាំងខ្លាំងចង់ឆ្ងាយទៅជួបស្នេហ៍ត្រមិញមិនទេចង់ប្រាប់ថាវោអាយនេះមិនដឹងទេព្រឹកទេប្រចាំយូចង់ឲ្យគោរពជាគុណបាត់ជារំភើបខ្លាំងខ្លាំងណាអូយវេលាយត់យកខ្លាំងខ្លាំងរកគ្រវីឲ្យខ្លាំងខ្លាំងត្រមលែងចង់ឈប់ហើយរកខ្លាំងខ្លាំងអុយរកថាមួយខ្លាំងខ្លាំងរកមិនសាប់បាយខ្លាំងខ្លាំងក៏មិនសល់ភ្លេងចោលអុយបែរដល់ញាត់យកខ្លាំងខ្លាំងរកប្រវីអុយខ្លាំងខ្លាំងរកលែងចង់ឈប់ហើយរកខ្លាំងខ្លាំងអុយរកថាមួយខ្លាំងខ្លាំងរកមិនសាប់បាយខ្លាំងខ្លាំងក៏មិនសល់ភ្លេងចោលរកខ្លាំងខ្លាំងណាច់រកអុយសប្បាយចិត្តណាឃើញបងប្អូនគាត់មើលនឹងខ្ញុំឡើងចំហមាត់ចាអុយអត់រំសោះចូលវិញសិនតិចទៀតមកវិញហើយញ៉ាជូនហ្វេនមកមកហ្វេនមកសុំតែដៃមួយមើលអុយចាជូនម្នាក់5000ណាកូនបើកលុយក្រោយឆាចាអរគុណខ្មែរអើយចាច
ចាអរគុណអរគុណមកកម្មវិធីរបស់យើងសូមអញ្ញាតដាក់បន្តិចសិន